សោសន័យកូនកូនទាំងអស់គ្នាជាទីស្រឡាញ់ថ្ងៃនេះលោកគ្រូនិងបងរីនកូនកូនទាំងអស់គ្នាអានស្រៈនីស័យទាំង23តួនៅក្នុងភាសាខ្មែរយើងចូលកូនកូនអានតាមលោកគ្រូទាំងអស់គ្នាស្រៈអាស្រៈអេស្រៈអៃស្រៈអើស្រៈអឿ ស្រៈអូស្រៈអូស្រៈអ៊ូស្រៈអាស្រៈអឺស្រៈអ៊ីស្រៈអេស្រៈអាស្រៈអៃស្រៈអោ ស្រៈអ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 ាស្រៈអស្រៈអស្រៈអបានលោកគ្រូបានអានឲ្យកូនកូននរអខ្នេបានស្ដាប់មួយលើលោកគ្រូនឹងអានឲ្យកូនកូននរអខ្នេបានស្ដាប់ ដើម្បីឲ្យកូនកូននរស្គនីចេះអានហើយពេលអានហើយកូនកូនចំឡងមេរៀននេះចូលនៅក្នុងសៀវភៅឥឡូវចូលកូនកូនអានជាមួយលោកគ្រូបន្តទៀតស្រៈអាស្រៈអេស្រៈអៃស្រៈអឺស្រៈអ៊ើស្រៈអោស្រៈអូ ស្រៈអូស្រៈអាស្រៈអឺស្រៈអេស្រៈអេស្រៈអាស្រៈអៃស្រៈអាវស្រៈអាវស្រៈអំ ស្រៈអស្រៈអស្រៈអាស្រៈអស្រៈអេស្រៈអបាទលោកគ្រូបានអានកូនកោនចំនួន2លឺគ្រូមកហើយលោកគ្រូសង្ឃឹមថាកូនកោនទាំងអស់គ្នាអាចអាននិងសរសេរស្រៈនិសាយ នៅក្នុងភាសាខ្មែរយើងបានល្អបាទមុននឹងបញ្ចប់លោកគ្រូអានឲ្យកូនកូនទាំងអស់គ្នាមួយលើទៀតឲ្យលឺអានតាមលោកគ្រូទាំងអស់គ្នាមកណាស្រៈអាស្រៈអេស្រៈអៃស្រៈអើស្រៈអើស្រៈអោ ស្រៈអូស្រៈអូស្រៈអាស្រៈអឺស្រៈអេស្រៈអេស្រៈអែស្រៈអៃស្រៈអោស្រៈអៅស្រៈ អស្រៈអស្រៈអស្រៈអាស្រៈអស្រៈអេស្រៈអបាទលោកគ្រូបានអានឲ្យកូនកូនរបស់គណីចំនួន3លើកលោកគ្រូសង្កេតថាកូនកូនរបស់គណីអាចអាននឹងសរសៃបានល្អបាទ នៅពេលនេះលោកគ្រូសនមតថាចប់ទៅប៉ណ្ណេះមេរៀននេះចូលកូនកូនទាំងអស់គ្នាកាត់ខំរៀនសោតបាទស្ដាប់ត្មងមានឪពុកម្ដាយទាំងអស់គ្នា